ชันชนะไทยมี44ตัวก็ไก่ปลาถามอนขอไข่ปลาถัดสดขอควดปลาถัดดอบคอไขวยปลาถักกระบบยขอขนปลาถ้าเหมือนุกขอระขางปลาถท้ารกกำร,ร,รกเกียงงองงูปลาถัปัวจอแจนปลาถัดแจานช่อชิง ប្រែថាឆឹងឆឆាងប្រែថាដំរីសសូប្រែថាច្រវាក់ឆកឈើប្រែថាឈើយយិងប្រែថាស្រីដឆដាគឺមកកតតបតាក់ជលួយឬក៏ចង្កាក់ថឋានបលាំងថណងមន្តោនាងមន្តោ ថភុថាវមនុស្សាណណែនលោកណែនដដៃប្រែថាក្មេងតតៅអណ្ដើកថធងថងថថាហានទិហេនថធងតងណលូកណ្ដលបបៃមៃស្លឹកឈើពបលាត្រីប្រភឹងខ្មុំវផ្๋าកម្រោបប្រផានជើងពៀនវ្វាន់ថ្មិញ ขอสอขอสัมผัสสัมเปิหมอหมาใส่ย่อยยกเหยีกรอเหลือตุกล้อลิงสว่าวอแหวนจิงส่อสะลาสลาวัดส่อฤษีไอใส่สอเสือคลาหอเฮบหับล้อจุลาคลายอ้ออ้างอ้างตักหอนกหกติโต้ ជាសុខស代ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃមុននាងខ្ញុំចេញคลิปវីដេអូមួយគឺនិយាយអំពីអសរថៃខ្ញុំជាអ្នកថៃហ្នឹងហើយខ្ញុំជាអ្នកថៃដែលថ្ងៃមុននាងខ្ញុំបានលើកយកមកនោះគឺវាមាន44តួហើយថ្ងៃនេះនាងខ្ញុំនឹងបញ្ជាក់ក្នុងคลิปវីដេអូនេះគឺបញ្ជាក់ថាក្នុង44តួហ្នឹងគឺវាមានបែងចែកជា3ក្រុមវាមានក្រុមសម្លេងកណ្ដាលក្រុមសម្លេងខ្ពស់ហើយនិងក្រុមសម្លេងទាប ចា៎ដូច្នេះសូមបងប្អូនទស្សនាដូចតទៅចា៎1អក្សរកណ្ដាលមាន9តួគឺអក្សរសំលេងកណ្ដាលនឹងវាមាន9តួវាមានអក្សរកចដតដតបបអ2អក្សរសំងំមាន11តួ ជាអក្សរសំឡេងខ្ពស់មាន11តួគឺមានអក្សរខខឆធធផផសសសហទី3អក្សរតំមាន24តួចាចំណាយឯទី3គឺអក្សរសំឡេងទៀបតំនឹងក៏យើងបកប្រែថាទៀបអក្សរសំឡេងទៀបមាន24តួ มีนขอขอของอชอสอขอยขอทอทหนองทขอทหนอพอฟอพอ,พอมอยอรอลอวอลอหอจา បងប្អូនទាំងអោកគ្នាក្នុងคลิបនេះនាងខ្ញុំលើកយកសម្រាប់សម្លេងអត្តសម្អស់ចិត្តចែងជា3នេះណាគឺមានតែប៉ុណ្្នឹងទេហេតុដូចនេះហើយបើសិនជាបងប្អូនយល់ថាមានវិធីម្យ៉ាងទៀតដែលធ្វើឲ្យងាយស្រួលចាំដូចគ្នាគឺបងប្អូនមានអក្សរខ5អញ្ចឹងបងប្អូនទៅសរសេរដាក់ជា5អញ្ចឹងមែនទេហើយយើងនិយាយរួមថាបើសិនជាអក្សរសអញ្ចឹងយើងទៅសរសេរតាមអក្សរសអក្សរសអក្សរសមកដើម្បី អើវាងាយស្រួលចាំដូចគ្នានិយាយរួមបើសិនជាបងប្អូនមាន style រៀនផ្សេងផ្សេងទៀតដូចងាយស្រួលចាំបងប្អូនអាចធ្វើតាមខ្លួនឯងដែរខ្លួនឯងយល់ថាខ្លួនឯងឆាប់ចាំជាងក្បួននេះចឹងណាអញ្ចឹងហើយអ្នកខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាមានកំហុសខកឆ្គងឬក៏មានជាអ្វីចង់ចោតសួរអញ្ចឹងបងប្អូនអាច comment នៅខាងក្រោមបានអ្នកខ្ញុំរីករាយនៅទទួល comment បងប្អូនជានិច្ចចា៎អញ្ចឹងអរគុណច្រើនសម្រាប់ អ្នកដែលទស្សនាคลิបវីដេអូមួយនេះហើយក៏សូមជូនពរសំណាងល្អនិងរៀនឆាប់ចេះឆាប់ចាំចាអរគុណច្រើនសូមសូមជម្រាបលាសំណាងល្អ